各位同学，大家好！现在我们有新学生来参加我们的班了。lầnนี้យើងមានសិស្សថ្មីចូលរួមថ្នាក់យើងទៀតហើយណាអញ្ចឹងសិស្សសូមឲ្យសិស្សយើងពីរនាក់សន្ទនាគ្នាបន្តិចដើម្បីទីថាសំណេះសំណាលគ្នាលើកដំបូងណាបាទអញ្ចឹងសិស្សសូមសិស្សពីរនាក់សន្ទនា要求两位学生来绘画一下。好，请哥哥开始。你好，哥哥。啊。你好，弟弟。啊。今天你好吗？很好，谢谢。我也很好。我也很好吧。ខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានស្គាល់បងប្រុស我很高兴认识你。តើបងប្រុសជាសិស្សថ្មីមែនទេ你是新学生吗？បាទ是的。是的បាទខ្ញុំជាសិស្សថ្មី我是新学生。បាទ新学生的បាទអូខេដូច្នេះហើយខ្ញុំមិនទាន់យល់ពីការសិក្សានៅទីនេះទេ我不明我还不明白我还不明白这里的课程的课程បាទសង្ឃឹមថា希望រៀននៅទីនេះ在这里学习在这里学习ភាសាចិនរបស់ខ្ញុំប្រកបជារីកចម្រើន我的中文ប្រកបជា一定进步的一定进步的បាទយើងប្រើ肯定ក៏បាន一定ក៏បានដែរណាបាទអរគុណបងប្រុសណាស្វាគមន៍បងមកកាន់ថ្នាក់របស់យើង欢迎你来中文班来我们的中文班来我们的中文班បាទតើតើបងឈ្មោះអ្វីដែរ你叫什么名បាទ我叫达人中文叫那个小张哦好听បាទ小张小江哦choអ្នកវិញសួរគាត់វិញណាបាទ你问你叫什么名បាទ在我的工作我的老板叫我阿星阿星ទៀតអូបាទអត់ហៅបាទតើបងប្រុសមានសុខដំណើរនៅឯណាដែរ你的家乡在哪里បាទបងប្រុសនៅណាដែរបាទយើងនិយាយស្រាបានហើយមិននិយាយធ្ងន់ទេបាទฟัง变讲我现在你觉得怎么说你觉得怎样说因为我也不会说อันนี้สกนานะการ拉绳อ๋อค่ายกนดาว้าวโอเคค่ายกนดานะโอ้ខ្ញុំលើថាค่ายកนดาសម្បូរគេហៅកូនចៅកាត់ចិនហ្នឹងណា在干拉绳我听说在干拉绳有很多华裔មែនទេ真的吗បាទ是的មានច្រើនណាស់បាទអូពិតជាល្អខ្លាំងណាស់អូ很好的អូខេចុះបងរៀនភាសាចិនបានយូរប៉ុណ្ណាហើយ你学中文多久បាទ我不记得ប្រហែលជាប្រហែលឆ្នាំដឹងទេបង3ឆ្នាំ5ឆ្នាំ10ឆ្នាំ3年អូខេប៉ុន្តែខ្ញុំភ្លេចអស់ច្រើនណាស់我忘了很多知识ដូច្នេះហើយមានពេលខ្លះខ្ញុំនឹកអត់ចេញថាត្រូវនិយាយអីទេ这样有时候ខ្ញុំនឹកអត់ចេញ我想不到想不到该说什么អូមិនអីទេបងប្រុសមិនអីទេសូមបងប្រុសកុំបារម្ភអីបាទអូខេនៅទីនេះយើងមានសិស្សច្រើនណាស់សិស្សតែធ្លាប់បានរៀនចិន都是学过ដូច្នេះហើយបើសិនបើបងចង់រំលឹកភាសាចិនអ្នកអាចមកនិយាយលេងជាមួយមិត្តរួមថ្នាក់你可以跟同学们聊天បាទបងប្រុសប្រកាសជាអាចរំលឹកមេរៀនបានហើយបាទ复习功课ណាបាទតើបងប្រុសពីមុនមករៀនចិននៅឯណាដែរ那以前你学中文在哪បាទ在什么哥哥巴都学校这里附近呢对OK ចឹងរៀននៅដែរបាទអូខេ好的តើកាលពីមុនមកបងរៀនសូត្របានចេះច្រើនទេ那以前你学过中文会很多吗会很多吗会很少ให้เราไปเตอ为什么បាទ我的脑不太好我的头脑不太好头脑不太好
trong trăm là bọc trong nơi sáu á của tờ chi y lý 我的记忆力是很差， và trăm ngày nấy sai một lít nè 今天记得，明天忘了。 thế nè cái tha ai nhận dây ban tha liên mục lịch cái đó nè khởi ý số tiêu sang lạ sự tiêu sang lạ sự tầm là hai mình đây đeo bằng đó dương liên số tay từng liên lịch chẳng ai tha đi mà với bà bên tha bụi dương chỉ sơ 我们学生是学生liên số tay từng liên lịch ai 学习有光 biết chỉ riêng thằng ta đấy 也明白就是正常的就是正常的 สำคัญของคนโน่ 重要 cứ nhớ ngủ xa ngủ lấp 常常复习 常常复习 bông rốc của con chị ai chẳng màn hiểu 哥哥你肯定肯定 记得很久 记得很久 tầm rồi bông rốc vào ngày đi vừa càng được nữ 哥哥那现在你上班了吗 上班了吗 上班了 ta càng nghe là bông bông là ba tế à 你的工作很难吗 很难 不太难 ủa thay nàn ba nó bông anh tắt bàn tế tha càng nghe bông chiều vậy đấy 你可以告诉我们你的工作是什么 cắt ở biệt thang trên 是酒店的前台 ở miếng phở biệt thang đây bác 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 酒店的前台 酒店前台吧trong bó một xa chụp chân bó được tê tê à 你可以你常常见到老外吗 老外吗 OK 很正常很经常的很经常那我觉得我xa chụp à tao hiện sáng số tay chân chân trên được mấy tới rồi 中文大部分是什么国人是什么国人是中国人是中国人吧不给我xa mà nặng nữa à 他们常常来อยู่จุดดูชนะเฮ้ย 这样 trong miền Bắc ca không ca và sai tiện tô 我有机会我有机会来一起沟通来一起沟通沟通 ba đấy ok rồi sân bạc trong ở trên về xa chân tế của bạn á 如果我不会中文就很难的 ok tôi xin hai 这样 trong cách tha về xa chân cư lỗ một khó đây 中文是 我认为我认为 我 认为cách tha về xa chân สำคัญนะ 中文很重要 ok โดยซาแต่ตัวเก๋อุตสาหมาสนักเนอ 因为他们经常来入住 ok ពួកគេអត់ចេះអង់គ្លេសទេ 他不会储存 បាទដូច្នេះយើងត្រូវតែប្រើភាសាចិនទៅនិយាយមួយពួកគេ 这样的话我们要用那个中文跟他们讲话បាទគេត្រឹមត្រូវណាបាទដូច្នេះហើយ 这样 ខ្ញុំចង់បន្តរៀនសូត្រទៀត 我要继续继续学习ព្រោះខ្ញុំគិតថាភាសាចិនរបស់ខ្ញុំនៅមានកម្រិត 因为我认为我的中文还有限បាទខ្ញុំចង់ពង្រឹងសមត្ថភាពរបស់ខ្ញុំ 我想加强我的能力បាទអូខេអូល្អណាស់ណាបងប្រុស បងប្រុសមកទីនេះគឺត្រឹមត្រូវតែម្ដង hơi hình tuổi mình hình chân chuyện很对吧？OK， ខ្ញុំពិតជាសប្បាយចិត្តណាស់